ហើយនឹងសែតអាយុមិនចាក់តង់តូលភ្លឺក៏អត់បានចាក់ខាតការងារដល់ពេលព្រឹកឡើងឥឡូវខាតការងារទៀតចប់មានអីទៀតសុបធ្វើការស៊ីថ្ងៃគេដល់ពេលអត់បានធ្វើមួយថ្ងៃមួយថ្ងៃចប់ហើយកន្លែងដេកដាច់ភ្លើងទៀតអើយវេទនាមែនជីវិតអ្នកធ្វើសំណង់ពេញកអស់ទៀតលុយកកបើកទៀតសងកមកកំប៉ុងហូបគ្នា3នាក់ចេះហូបទៅនេះឲ្យទៅរស់ហើយមើលតែមុខទៅសែតពេញទំហឹងហ្នឹងមានអារម្មណ៍សើចទេសบายលេងចេញហីដល់ពេលកើតទុកពេកអថ្ងៃរស់ចាំថ្ងៃងាប់អាទៅបាត់បាត់អើយមើលប្រុសនេះណាមើលជាសាច់មើលស្អីអូ